So today we are going to talk about a stative verb. Và lâu ngày đi chụp tiết dương về ông stative verb, okay? Do you know what is a stative verb? You có tha sẽ cái how tha stative verb. Và nhưng mà dương prai chụp sa khmai stative verb dương prai tha kệ sắp sắc cảm kệ sắp cảm bên đây tha we cannot use stative verb in continuous tenses. Bây giờ dương mình ai pra stative verb nó không cao cầm pung bằng to thế này. Bộ cao cầm pung bằng to bên trái. Present continuous, past continuous, future continuous. We have six continuous tenses. Từng ở dương miền bầm muối cao cầm pung bằng to. Chẳngประเภท stative verb គឺជាប្រភេទកិច្ចសព្ទដែលมันអាចត្រូវបានគេប្រើប្រាស់ក្នុងការកំពុងបន្តអស់ហ្នឹងទេអូខេអញ្ចឹងថ្ងៃនេះយើងមករៀនកិច្ចសព្ទមួយចំនួនដែលគេហៅថា stative verb អញ្ចឹងមានន័យថាពួកវាមិនអាចត្រូវបានគេប្រើប្រាស់ក្នុងការកំពុងបន្តទេហៅថាកិច្ចសព្ទអសកម្មណាហើយចំពោះ stative verb វាមានច្រើនតែថ្ងៃនេះគ្រូលើកមកចំនួនទេព្រោះ stative verb ខ្លះវាអាចដើរតួជា action verb កិច្ចសព្ទសកម្មអញ្ចឹងវាមានអត្ថន័យផ្សេងណាអូខេអញ្ចឹងយើងមើល stative verb ដែលយើងនឹងរៀនថ្ងៃនេះមានអីខ្លះOkay, jadi kita sab asakam stative verbs. In English, we cannot say ចឹងគេថានៅក្នុងភាសាអង់គ្លេសយើងអាចនិយាយថាម៉េចយើងអាចនិយាយថា I'm liking tennis. So it is not correct to say I'm liking tennis. ចឹងបើយើងនិយាយ I'm liking tennis វាអត់ត្រូវទេដោយសារតែ like គឺជាគេសាប់ non action verb ឬក៏ហៅថា stative verb បាទ non action verb និង stative verb តែមួយណាចឹងកាលណាប្រភេទគេសាប់ non action verb ឬក៏គេហៅ stative verb ហ្នឹងយើងមិនអាចប្រើប្រាស់វានៅក្នុងការកំពុងបន្តបានទេចឹងកន្លែងនេះឃើញប្រើការ present continuous អញ្ចឹងយើងមិនអាចប្រើវាបានទេតែយើងអាចនិយាយថាម៉េច we say I like tennis អញ្ចឹងយើងប្រើការអីវិញបើយើងមិនអាចប្រើការកំពុងបន្តបានយើងប្រើការ present simple that is correct I like tennis okay ទោះបីឥឡូវហ្នឹងយើងកំពុងតែចូលចិត្តលេង tennis ក៏ដោយយល់ទេណាទោះបីយើងកំពុងចូលចិត្តក៏ដោយក៏យើងមិនអាចប្រើការកំពុងបន្តបានទេដោយសារតែវាគឺជា stative verb ឬក៏ហៅថា non action verb okay you cannot say ចឹងយើងមិនអាចនិយាយទេ I'm knowing your sister ខ្ញុំកំពុងស្គាល់បងស្រីរបស់អ្នកឬក៏ខ្ញុំកំពុងស្គាល់ប្អូនស្រីរបស់អ្នកចឹងកន្លែងហ្នឹងយើងនិយាយបានទៀតហើយហេតុអីដោយសារតែ no នេះគឺជាគេសាប់អីគេ stative verb គេសាប់អសកម្មចឹងយើងមិនអាចប្រើបានទេប្រយោគហ្នឹងនិយាយខុសចឹងបើយើងមិនអាចប្រើការកំពុងបន្តបានយើងប្រើការឡើយវិញបាទនេះប្រយោគនេះជំនួសឲ្យការនិយាយ I am knowing យើងនិយាយការ present simple we say I know your sister ហើយខ្ញុំស្គាល់បងស្រីរបស់អ្នកឬក៏ប្អូនស្រីរបស់អ្នកអញ្ចឹងបើយើងមិនអាចប្រើប្រាស់ក្នុងការ present continuous បានក្នុងចំណុចនេះយើងប្រើប្រាស់ present simple ហើយបាទនេះគឺជាប្រភេទ non action verb ឬក៏ stative verb ដែលគេមិនអាចប្រើប្រាស់នៅក្នុងការកំពុងបន្តបានទេអូខេឥឡូវយើងមើលWe do not use these verbs in the continuous tenses អញ្ចឹងគេថាយើងមិនប្រើប្រាស់កិច្ចសព្ទទាំងអស់នេះនៅក្នុងការកំពុងបន្តទេបាទមិនថាជា present continuous មិនថាជា past continuous ឬក៏ future ទេណាអញ្ចឹងយើងមិនអាចយកកិច្ចសព្ទនេះទៅប្រើក្នុងការកំពុងបន្តណាមួយបានទេអូខេអញ្ចឹងយើងមើលកិច្ចសព្ទអីខ្លះដែលគេមិនអាចប្រើក្នុងការកំពុងបន្តហ្នឹងlike ចូលចិត្តអញ្ចឹងអី no ដឹងឬក៏ស្គាល់ឬក៏ចេះណា hate ស្អប់អាហ្នឹងក៏មិនអាចប្រើបានដែរ love ស្រឡាញ់ទោះបីយើងកំពុងស្រឡាញ់នរណាម្នាក់ក៏ដោយណាក៏យើងមិនអាចនិយាយថា I am loving you I am loving her អាហ្នឹងអត់ត្រូវទេបាទទោះបីយើងកំពុងតែស្រឡាញ់ក៏យើងនិយាយ I love her I love you ហ៎ណាបាទអញ្ចឹងយើងប្រើ present simple ណាយើងមិនអាចប្រើ continuous បានទេតម្រងធម្មតាបានអូខេ understand យល់ Do you understand the lesson តើអ្នកយល់មេរៀនហ្នឹងទេ I don't understand the lesson អញ្ចឹងមានថាទោះបីយើងមិនកំពុងយល់ក៏ដោយក៏យើងនិយាយមិនអាចនិយាយ continuous ទេយើងនិយាយ present simple បើយើងនិយាយនៅពេលឥឡូវនេះណា I don't understand the lesson អញ្ចឹងឥឡូវហ្នឹងយើងអត់យល់មេរៀនទេហើយណាមិនមែនថាខ្ញុំមិនយល់មេរៀនហ្នឹងទេនៅពេលឥឡូវនេះយើងនិយាយ I'm not understanding this lesson អញ្ចឹងខុសណាដោយសារតែ understand វាជា stative verb បាទមានន័យទៀតមាន believe ជឿណា I don't believe you ខ្ញុំមិនជឿអ្នកទេ not I'm not believing you ខ្ញុំនិយាយអញ្ចឹងណា I don't believe you present simple បើយើងនិយាយពេលឥឡូវនេះណាOkay mean what do you mean តើអ្នកចង់និយាយថាម៉េច mean នេះមានន័យថាម៉េចចង់និយាយថាម៉េចហ៎ណា what do you mean or what does this word mean ឬក៏តើពាក្យនេះមានន័យថាម៉េចហ៎យើងប្រើវាបានតែតម្រង simple ថានេះបាទដូច present simple past simple នេះបានណាតែកុំឲ្យតែ continuous remember ហ៎ចងចាំ I don't remember the lesson okay I don't remember you អញ្ចឹងយើងប្រើ present simple ឬក៏ simple present tense បាទwant ចង់បាន okay I want
pizza ខ្ញុំចង់បាននំ pizza I want a pizza right now ហេទោះបីយើងមានពាក្យ right now ក៏ដោយក៏យើងមិនអាចប្រើក្នុងកាល present continuous បានដែរណាសារតែវាជា stative verb ណា I have នេះតើវាមានន័យថាមានណា I have two sisters not I'm having two sisters អត់បានទេណា I'm having two sisters is not correct ទោះបីយើងកំពុងមានបងប្អូនស្រី2នាក់ក៏ដោយក៏យើងមិនអាចប្រើ I'm having two sisters ដែរអូខេគឺយើងនិយាយ I have two sisters I have a new car ហេ I have a new girlfriend ចឹងមកអញ្ចឹងយើងនិយាយ I have អត់មាន I am having ទេ អានេះខុសណាដោយសារកន្លែងនេះយើងប្រែថាមានអត្ថន័យថាមានប៉ុន្តែ have ហ្នឹងវាអាចមានន័យជាកិរិយាសព្ទសកម្មណាដូចយើងញ៉ាំអាហារពេលព្រឹកចឹង he is having breakfast ហេ he is having breakfast ហ្នឹងប្រែថាញ៉ាំទេហ្នឹងវាមានន័យផ្សេងណាតែយើងចង់និយាយ have មានន័យថាកម្មសិទ្ធិ possess មានន័យកម្មសិទ្ធិមានថាមានណាប្រែថាមាន possess នេះគឺយើងប្រើក្នុងការ present simple ដែរណាមិនអាចប្រើក្នុងការ present continuous ទេទោះបីយើងកំពុងមានក៏ដោយអូខេជាមកឧទាហរណ៍ example I want a pen right now អូខេខ្ញុំចង់បានប៊ិចមួយដើមឥឡូវហ្នឹងអូខេ right now ធម្មតាយើងប្រើការអី right now ធម្មតាយើងប្រើការ present continuous មែនទេប៉ុន្តែកន្លែងនេះយើងអត់ប្រើប្រាស់ការ present continuous ទេដោយសារអីសារកិរិយាសព្ទនេះគឺ stative verb និង action verb អញ្ចឹងយើងអត់ប្រើវាក្នុងការកំពុងបន្តទេទោះបីយើងត្រូវការវាឥឡូវហ្នឹងក៏ដោយតែបានណាអូខេ she doesn't understand the lesson អញ្ចឹងនាងអត់យល់មេរៀនទោះបីយើងពេលហ្នឹងអត់យល់ក៏យើងមិនអាចនិយាយថា she isn't understanding the lesson ទេឃើញហ្នឹងដោយសារ understand វាជា stative verb អញ្ចឹងស្គាល់ stative verb ហើយជាកិរិយាសព្ទដែលយើងមិនអាចប្រើក្នុងការកំពុងបន្តអូខេ what do you mean តើអ្នកចង់និយាយថាម៉េចគេ I mean what are you meaning ហ្នឹងអត់ទៅទេបាទដោយសារតែមានកន្លែងហ្នឹងវាជា stative verb ណាប្រែថាចង់និយាយថាម៉េចឬក៏បានន័យថាម៉េចអូខេអញ្ចឹងហ្នឹងហើយគឺជាអ្វីដែលយើងហៅថា stative verb ណាគឺជាកិរិយាសព្ទដែលគេមិនអាចយកទៅប្រើប្រាស់ក្នុងការកំពុងបន្តទេបើយើងនិយាយពីបច្ចុប្បន្នគឺយើងប្រើក្នុងការ present simple បើយើងនិយាយពី present ណាទោះបីវាកំពុងកើតឡើងនៅពេលឥឡូវនេះក៏ដោយក៏យើងប្រើវាក្នុងការ present simple Okay so now let's talk about think and have Okay អញ្ចឹងយើងមកនិយាយអំពី think គិតណា think ប្រែថាគិត have ប្រែថាមាន Okay so these two words can be stative meaning or can be action meaning អញ្ចឹងគេសាពីរហ្នឹងវាអាចជាអត្ថន័យអសកម្មឬក៏អត្ថន័យសកម្មអូខេចឹងយើងស្គាល់ហើយ stative meaning មានអត្ថន័យអសកម្មថាវាអត់បានបង្ហាញឬក៏ស្ដែងចេញនូវសកម្មភាពអីទេមែនទេតែបើអត្ថន័យសកម្មគឺវាបង្ហាញនូវសកម្មភាពមានន័យថាវាធ្វើសកម្មភាពឲ្យយើងឃើញអាហ្នឹងគឺ action meaning ឬក៏ពេលខ្លះគេហៅថា action verb Okay so think and have can be action verb or non action verb ចឹង think និង have វាអាចដើរតួនាទីបានពីរណាវាអាចជាកិរិយាសព្ទសកម្មគេហៅថា action verb ឬក៏ non action verb កិរិយាសព្ទអសកម្មឬក៏ពេលខ្លះគេអាចហៅថា non action verb គេអាចហៅថា stative verb ណា stative verb បានដូចគ្នាអូខេឥឡូវយើងមកសិក្សាទៅលើកិរិយាសព្ទពីរហ្នឹងណាឥឡូវយើងមើលថា we can not say ចឹងយើងអត់អាចនិយាយថាម៉េច I'm thinking it's good អូខេយើងអាចនិយាយចឹងទេ I'm thinking it's good ហេតុអីយើងមិនអាចនិយាយចឹងបានអូខេដោយសារតែចំណុចនេះ think វាដើរតួនាទីជាគេហៅថា non action verb ឬក៏ stative verb មែនទេកាលណាវាជា stative អត្ថន័យវាគឺអសកម្មហើយអញ្ចឹងប្រយោគនេះគឺយើងមិនអាចនិយាយបានទេបាទដោយសារតែវាជា non action verb អញ្ចឹងយើងដឹងហើយគ្រប់ non action verb ឬក៏ stative verb យើងមិនអាចប្រើប្រាស់វានៅក្នុងការកំពុងបន្តណាមួយបានទេមែនទេអញ្ចឹងកន្លែងនេះវាចូលអត្ថន័យ non action verb អញ្ចឹងវាខុសដោយសារវានិយាយអំពី opinion វានិយាយអំពីយោបល់ណានេះមកឧទាហរណ៍ប៉ុន្តែយើងនិយាយថាម៉េច we say I think it's good ណាកន្លែងនេះយើងមិនអាចនិយាយខ្លួនយើងបានប៉ុន្តែយើងនិយាយកាលអី present simple I think it's good ខ្ញុំគិតថាវាល្អអញ្ចឹងក្នុងចំណុចនេះយើងប្រើ think ជាគេហៅថា non action verb ដោយសារតែវានិយាយអំពីការយល់ឃើញមិនយោបល់របស់យើងទៅលើអ្វីមួយពេលខ្លះយើងឃើញថាអូសភៅនេះល្អអញ្ចឹងយើងឃើញសភៅមួយក្បាលហ្នឹងយើងគិតថាវាល្អមែនទេយើងយល់ឃើញថាល្អអញ្ចឹងយើងអាចនិយាយថា I think this book is good ឃើញទេកន្លែងនេះយើងប្រើ I think I mean I'm thinking this book is good ដោយសារតែយើងកំពុងតែមានយោបល់មានការយល់ឃើញទៅលើអីមួយមែនទេ You can see យើងអាចឃើញថាយើងថាស្ត្រីនេះគឺស្អាតហ៎អញ្ចឹងយើងគិតថាអូនាងគឺស្អាតអញ្ចឹងហ្នឹងវាជាការគិតរបស់យើងអញ្ចឹងយើងអាចនិយាយថាម៉េច I think she's beautiful ឃើញទេដោយសារយើងឃើញយើងយល់ឃើញថាគាត់គឺស្អាតនៅពេលហ្នឹងយើងក៏ប្រើ I think not I'm thinking ហេ I'm thinking គឺមិនអាចប្រើបានទេណាដោយសារកន្លែងហ្នឹងនិយាយពីការយល់ឃើញរបស់យើងនិយាយពីយោបល់របស់យើងឃើញគេដាក់ថាម៉េច
I think it's good មានថា in my opinion នៅក្នុងយោបល់របស់ខ្ញុំឬក៏តាមយោបល់របស់ខ្ញុំ in my opinion ណា it is good we good all អញ្ចឹងយើងយល់ឃើញទៅលើអីមួយណាយើងយល់ឃើញតាមយោបល់របស់យើងឥឡូវយើងមើលចំណុចមួយទៀត but we can say ប៉ុន្តែយើងអាចនិយាយអានេះយើងអាចនិយាយអីយើងអាចនិយាយ she's thinking about the film we saw អូខេកន្លែងនេះយើងអាចនិយាយវានៅក្នុងកាលកំពុងបន្តបានប្រើកាលអី present គឺយកបានឥឡូវប្រើបានដែរដោយសារឥឡូវអត្ថន័យវាគឺ non action verb មែនទេប៉ុន្តែអាក្រោមវាទៅប្រើបានអាក្រោមវាមិនមែននិយាយអំពី opinion ទេវាមិននិយាយពីយោបល់វាមិននិយាយពីការយល់ឃើញទៅលើអីទេណាប៉ុន្តែវានិយាយអំពីការសញ្ជឹងគិតគេហៅថា consider យើងកំពុងតែពិចារណាទៅលើមួយអូខេហើយណាមួយចំណុចពិសេសរបស់ think ដែលវាប្រើប្រាស់បញ្ជាក់អំពីអ្វីដែលយើងកំពុងតែ process of thinking ដំណើរការនៃការគិតណាឬក៏សញ្ជឹងគិតទៅលើអីមួយគឺយើងប្រើភាគច្រើនជាមួយនឹងអីគេ preposition about ឬក៏ of you can say what are you thinking of បើខ្លះយើងអាចសួរគេថា what are you thinking of តើអ្នកកំពុងតែគិតទៅលើអី what are you thinking about តើយើងអ្នកកំពុងគិតអំពីអីឃើញទេអញ្ចឹងយើងកាលណាយើងប្រើ think នៅក្នុងការកំពុងបន្តវានិយាយអំពីដំណើរការនៃការគិតទៅលើអ្វីមួយអត់មែនយល់ឃើញណាអានេះគឺយើង process ហ្មងឃើញបាទអញ្ចឹងកន្លែងនេះយើងអាចនិយាយ she's thinking about the film បាន she's thinking about the film we saw បានដោយសារអីដោយសារតែពេលហ្នឹងរឿងដែលគាត់បានមើលហ្នឹងគឺវាស្ថិតនៅក្នុងខួរក្បាលរបស់គាត់អូខេ so the film is in her mind អញ្ចឹងដោយសារតែរឿងហ្នឹងគឺកំពុងតែនៅក្នុងខួរក្បាលរបស់គាត់គឺកំពុងតែគិតដល់រឿងដែលគាត់បានមើលឃើញទេអាហ្នឹងកំពុងគិតដល់ព្រោះគាត់បានមើលរួចហើយប៉ុន្តែសារតែគាត់ feedback ទៅលើព្រឹត្តិការណ៍ហ្នឹងបាទបាទគាត់យល់គាត់សញ្ជឹងគិតទៅលើព្រឹត្តិការណ៍ហ្នឹងតើហ្នឹងបាទពេលខ្លះយើងនៅពេលដែលយើងសញ្ជឹងគិតនៅពេលដែលយើងធ្វើការគិតពិចារណាទៅលើសកម្មភាពអីមួយឬក៏អ្វីមួយឬក៏នរណាម្នាក់អញ្ចឹងយើងអាចប្រើ think នៅក្នុងការកំពុងបន្តបានយល់ទេហ្នឹងមានថា process of thinking បាទដំណើរការនៃការគិតឬក៏ consider ពិចារណាបាទទាក់ទងខួរក្បាលយើងណាតែបើយើងថា I think អត់ប្រើនឹងការ present progressive បានដោយសារតែអាហ្នឹងវានិយាយអំពីអីយោបល់របស់យើងយោបល់ណាបាទយោបល់យើងយល់ឃើញបាទយើងឃើញទៅយើងយល់ឃើញម្ដងអូខេអញ្ចឹងមើលមួយទៀតចំណុចមួយទៀតគេថា we cannot say យើងអាចនិយាយអីទៀតហើយ I'm having a sister បាទអញ្ចឹងខ្ញុំកំពុងមានបងប្អូនស្រីម្នាក់ទោះបីយើងកំពុងមានក៏ដោយក៏យើងមិនអាចប្រើការនេះបានដែរអញ្ចឹងប្រយោគនេះខុសណាបាទអញ្ចឹងអត់ត្រូវទេដោយសារតែ have កន្លែងហ្នឹងវាមានន័យថា possess មានន័យថាមានកាលណា have ប្រែអត្ថន័យថាមានកម្មសិទ្ធិណាអញ្ចឹងយើងមិនអាចប្រើនឹងការកំពុងបន្តបានទេចាំទុកណានេះអញ្ចឹងយើងអាចនិយាយទៅម៉េច we say I have a sister ខ្ញុំមានបងប្អូនស្រីម្នាក់អញ្ចឹងមាន I possess a sister ខ្ញុំមានបងប្អូនស្រីម្នាក់យើងមិនអាចប្រើ have ដែលយើងប្រែអត្ថន័យវាថាមានឬក៏កម្មសិទ្ធិណានៅក្នុងការកំពុងបន្តបានទេអញ្ចឹងយើងប្រើបានក្នុងកាល present simple តែហ្នឹងតែ have វាអាចមានអត្ថន័យផ្សេងអាស្រ័យទៅលើនាមដែលប្រើមួយវាឥឡូវយើងមើលឧទាហរណ៍ខាងក្រោយនេះ but we can say បន្តែយើងអាចនិយាយថាម៉េចI'm having breakfast ឃើញទេប៉ុន្តែកន្លែងនេះមិនតែប្រយោគនឹងត្រូវប្រយោគនេះគឺ correct ហ្មងគឺត្រូវហើយតែត្រូវដោយសារតែ have កន្លែងនេះវាប្រើមួយនាមអី breakfast គេហៅថា meal អាហារ breakfast dinner lunch ឲ្យតែសកម្មភាពដែលកំពុងកើតឡើងនៅពេលឥឡូវហ្នឹងគឺយើងអាចប្រើប្រាស់កាលកំពុងបន្តបានយល់ទេយើងអាចប្រើវាបាន I'm having breakfast I'm having dinner ហេហ្នឹងអញ្ចឹងដោយសារតែវាមានន័យថាម៉េច I have កន្លែងហ្នឹងវាមានន័យថា eat តាបាទនេះឃើញដោយសារវាប្រើមួយ breakfastចឹងដោយសារ have កន្លែងនេះមានន័យថា eat បានយើងប្រើវាក្នុងកាលកំពុងបន្តបានបាទ eat ចឹងមានកន្លែងហ្នឹង I'm eating breakfast អត្ថន័យវាស្មើនឹង I'm eating breakfast តែហ្នឹងបាទចឹងយើងអាចជំនួសឲ្យ I'm having breakfast យើងអាចនិយាយថា I'm eating breakfast បាទឲ្យតែវាប្រើជាមួយនឹងរបស់ដែលយើងញ៉ាំតែហ្នឹងបាទហើយ have ហ្នឹងវាមានអត្ថន័យច្រើនទៀតក្រៅពីទទួលទានណាក្រៅពីញ៉ាំវាមានន័យច្រើនព្រោះអីវចនានុក្រមវាមានអត្ថន័យវាបែងចែកឲ្យច្រើនណាអញ្ចឹងយើងអាចមើល dictionary របស់យើងបានណាព្រោះអត្ថន័យវាច្រើនអាស្រ័យទៅលើនាមដែលវាប្រើជាមួយអូខេ I hope you understand this lesson and I'll see you in the next video